នេះយើងធ្វើអាង 8x12 អាងតង់កៅស៊ូតែយើងធ្វើរួចយើងដាក់ដីហើយយើងពាត់ស្បាយការពារកុំឲ្យកែបកុំឲ្យអីចូលសត្វអីផ្សេងចូលឬក៏បកកងចេញអញ្ចឹងចំគៀការពារគឺការពារមន់ផងការពារកែបផងឲ្យវាចូលទេតែវាចូលវាស៊ីស្រូវស៊ីយើងអស់ហើយយើងទៅព្រោះស្រូវថ្មីថ្មោងយើងព្រោះស្រូវទៅហើយដាក់ទឹកចូលដើម្បីដីសើមព្រោះស្រូវរបស់ហើយយើងអាចបលែងកូនបានហើយអញ្ចឹងយើងធ្វើនេះធ្វើទុកសម្រាប់ដាក់កូនពូជឬក៏បន្សាំឲ្យវាមានសុខភាពល្អនឹងមេពូជដូចគ្នាដាក់បានដូចគ្នាចំណុចសំខាន់គឺស្រូវដោះសិនមិនអាចដាក់បានហើយយើងពាត់ស្បាយជុំវិញឲ្យស្អាតទៅនេះរួចរាល់អស់ហើយហើយយើងព្រោះស្រូវព្រោះស្រូវរួចរាល់អស់ហើយបាននេះសម្រាប់អាងកស៊ូយើងធ្វើមិនអស់ច្រើនទេយើងចំណាយថាកស៊ូវាមកផ្ទាំងធំហ្នឹងគឺវាតម្លៃ $67ហ្នឹងហើយហើយអញ្ចឹងយើងជាងយើងមិនប្រាក់ឥតដូចខ្ញុំក៏បានគឺយើងកាប់ដីធូរជាទំនប់នេះទៅក៏បានដូចគ្នាអញ្ចឹងយើងចំណាយអស់ត្រឹមតែ$100យើងអាចធ្វើបានអាងមួយធំទៀតហើយអាចចំយកសាច់ក៏បានដែរអាងនេះសម្រាប់ប្រកងពូជក៏បានចំសាច់ក៏បានហើយតម្លៃក៏វាអត់ថ្លៃប៉ុន្មានដែរយើងគិតថាកស៊ូមកប្រទេសវាតា $67ឯងអញ្ចឹងយើងថា$100អញ្ចឹងអាចធ្វើបានហើយគឺយើងរកធុកធាតដើមនៅជុំវិញផ្ទះយើងអាចធ្វើបានហើយអញ្ចឹងអាទំនប់នេះយើងមិនយកអត់មករៀបក៏បានយើងកាប់តដីធ្វើជាទំនប់មកទប់ទប់ធ្វើទំនប់ដូចភ្លឺស្រែអញ្ចឹងយើងយកអាកស៊ូមកដាក់ពីលើហ្នឹងមកគឺអាចធ្វើបានហើយងាយងាយងាយអស់លុយតិចជាការសាក់ឡបងចំដបងអញ្ចឹងណាមានការធ្វើអាងថង់ផ្លាស្ទិកតែបើអាងស៊ីម៉ងយើងអស់ច្រើនហ្នឹងហើយប៉ុណ្ណឹងមានតែប៉ុណ្ណឹងឯងការធ្វើអាងកស៊ូ